ព័ត៌មានសេដ្ឋកិច្ច Update Today ស៊ូមស្វាកុំ កាន់តែវាយអ៊ុយក្រែនឈ្មោះទៅមុខទោះបីទនកម្មបដាច់ផ្លូវពូទីនរកលុយដាក់ហបប៉ៅបានជាង24000លៀនដុល្លារពីចិននិងឥណ្ឌារុស្ស៊ីមានលុយនៅក្នុងហបប៉ៅជាង24000លៀនដុល្លារពីការលក់ប្រភពធម្មពលឲ្យទៅចិននិងឥណ្ឌាក្នុងរយៈពេលត្រឹមតែ3ខែប៉ុណ្ណោះចាប់តាំងពីការធ្វើសង្រ្គាមជាមួយអ៊ុយក្រែននេះបញ្ហាញថា ដំណ ্লাই ប្រេងពិភពលោកដែលកំពុងឡើងថ្លៃខ្លាំងធ្វើឲ្យកិច្ចខិតខំប្រឹងប្រែងរបស់สหរដ្ឋអាមេរិកនិងលោកខាងលិចដើម្បីបដិសព្ទសង្គ្រាមលោកពូទីននៅមានកម្រិតនៅឡើយចំណាយបានចាយលុយ18,900លានដុល្លារ ទៅលើការទិញប្រេងអ៊ូស្មាន់និងខ្ជុងថ្មពីរុស្ស៊ីក្នុងរយៈពេលពេល3ខែមកនេះគឺត្រឹមចុងខែឧសភាចំណាយអៃឥណ្ឌាចាយលុយជាង5100លានដុល្លារទៅលើរុស្ស៊ីនៅក្នុងរយៈពេលដូចគ្នាជាមួយចិនការចំណាយដ៏ច្រើនលើសលប់នេះធ្វើឲ្យការទិញពីសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនទៀតដែលបានកាត់បន្ថយពីការពង្រីកការទិញប្រេងពីរុស្ស៊ីដោយសារสงครามគឺមានការធ្លាក់ចុះ ដាក់ទណ្ឌកម្មប្រេងរុស្ស៊ីធ្វើឲ្យដំណ ্লাই ធមពុលនិងអតិផរណាកាន់តែខ្ពស់ប្រឈមផលប៉ះពាល់ខ្លាំងលើសេដ្ឋកិច្ចពិភពលោកផងដែររុស្ស៊ីមានទំនាក់ទំនងពាណិជ្ជកម្មនិងយុទ្ធសាស្ត្ររយៈពីរវែងជាមួយចិននិងឥណ្ឌាហើយរួមទាំងការលក់ប្រេងបញ្ចុះតម្លៃដែលអាចតូទួការទូតដោយប្រើរូបបិយប័ណ្ណនៅក្នុងដំបង់ទៅធ្វើឲ្យលំហពាណិជ្ជកម្មរវាងប្រទេសទាំងនេះកាន់តែខ្លាំងក្លានៅឆ្នាំនេះបាទទោះបីមានការព្រមព្រៀងដាក់ទណ្ឌកម្ម គៀបសង្កត់លើរុស្ស៊ីក៏ដោយក៏ក្រុងមូស្គូនៅតែអាចរកចំណូលពីការនាំចេញប្រេងនិងអ៊ូស្មាន់ក្នុងមួយថ្ងៃ1000លៀនដុល្លារផងដែរនេះបើយោងតាមការចេញផ្សាយពីសារព័ត៌មានអាចារសរាតែទោះបីយ៉ាងណារុស្ស៊ីបានទទួស្គាល់ថាសេដ្ឋកិច្ចរបស់ខ្លួនបានធ្លាក់ចុះព្រោះសង្គ្រាមនៅអ៊ុយក្រែននេះ សូមបញ្ជាក់ថាបើក្រឡេកមកមើលពីស្ថានភាពនៅប្រទេសអ៊ុយក្រែនវិញក្រោយរុស្ស៊ីប្រកាសបញ្ជូនទ័ពសម្រភកទៅមុខនោះប្រធានាធិបតីអ៊ុយក្រែនគឺលោក Volodymyr Zelensky បាននិយាយថាមានការប្រកាសន់ពីលើអាកាសស្ទើរតែពីភិពេញប្រទេសអ៊ុយក្រែនកាលពីយប់មិញធ្វើឲ្យជនស៊ីវិលកាន់តែមានការព្រួយបារម្ភខ្លាំងទៅលើសង្គ្រាមដែលកំពុងតែបន្តវិវរហាដែលគ្មានដំណោះស្រ័យនោះ កម្ពុជាខាត់100លានដុល្លារលើអគិសនីក៏ព្រោះតែសង្គ្រាមនិងទណ្ឌកម្មលើរុស្ស៊ីព្រោះតែសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនបានធ្វើឲ្យកម្ពុជាមិនអាចអនុវត្តផែនការបញ្ចុះថ្លៃអគិសនីនៅចុងឆ្នាំ2022នេះបានឡើយហើយថែមទាំងការខាត់បង់100លានដុល្លារដោយសារតែសង្គ្រាមនិងទណ្ឌកម្មទៅលើរុស្ស៊ីនោះថ្លែងនៅព្រឹកថ្ងៃទី6ខែកក្កដាម្សិលមិញស្មេចនាយជួរបានបញ្ជាក់ថា ជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្ររបស់អាណិគមន៍កម្ពុជាដែលឈានចូលដល់ដំណាក់កាលនៃការខាត់បងហើយប្រសិនបើប្រជាពលរដ្ឋមិនយកចិត្តទុកដាក់ទៅលើប្រជាពលរដ្ឋទេមកដល់ពេលនេះដំឡែកអាណិគមន៍នឹងមានការឡើងថ្លៃមួយជាពីរហើយសម្ដេចបានបញ្ជាក់ថាប្រទេសមួយចំនួនបានដំឡើងថ្លៃអាណិគមន៍ម្ដងឬពីរដងរួចទៅហើយប៉ុន្តែកម្ពុជាមិនទាន់បានដំឡើងថ្លៃភ្លើងទេហើយការដំឡើងថ្លៃអាណិគមន៍នឹងធ្វើឲ្យរងចាក់មួយចំនួនមានការខាត់ ក្នុងដូច្នេះរដ្ឋត្រូវចេញខាតនៅច ong ឆ្នាំ2022នេះរដ្ឋាភិបាលមានកម្រងបញ្ចុះដំឡែកអគិសនីបើសិនជាมันមានវិបត្តិហម្មពុលកើតឡើងដូចពេលនេះប៉ុន្តែបច្ចុប្បន្នมันត្រឹមតែมันអាចប្រកាសការបញ្ចុះថ្លៃអគិសនីនោះទេបែរជារេចរដ្ឋាភិបាល នៅបំពេញការខាត់បងឲ្យអគិសនីកម្ពុជាថែមទៀតសូមបញ្ជាក់ថាអត្រាដំឡែកអគិសនីក្នុងឆ្នាំ2021កន្លងទៅសម្រាប់លំនៅឋានគឺមានដំឡែកពី380រៀលដល់730រៀលទៅតាមបរិមាណធមពុលអគិសនីដែលបានប្រប្រាស់ប្រមុខរដ្ឋាភិបាលក៏បានស្នើឲ្យប្រជាពលរដ្ឋនិងគ្រឹះស្ថានរដ្ឋចូលរួមសន្សំសំចៃធមពុលអគិសនីគណៈដែលអគិសនីកម្ពុជាមានការខាត់បងលើកដំបូងនេះ រយៈពេល6ខែចាប់បាននឹងពីនៃរថយន្តដឹកលើសទម្ងន់កំណត់បានជាង1600គ្រឿងក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាគិតចាប់ពីខែមករាដល់ខែមិថុនាឆ្នាំ2022នេះចាប់បាននឹងពីនៃរថយន្តដឹកលើសទម្ងន់កំណត់ដោយច្បាប់ចំនួន1643គ្រឿងយោងតាមរបាយការណ៍បានបញ្ជាក់ថារថយន្តដែលដឹកលើសទម្ងន់កំណត់កំព្រិតកំណត់ទៅបានពីនេះ គឺជិតទឹកប្រាក់សរុបប្រមាណ2ក្បៀស8000លានរៀលឯកឧត្តមទេសុរតមន្ត្រីស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានអំពីវាវានីវជាថ្មីម្ដងទៀតដោយសូមឲ្យអ្នក ប្រោបប្រាស់ផ្លូវនិងក្រុមហ៊ុនដឹកទំនេញគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាសំដៅការការពីផ្លូវកុំឲ្យឆាប់ខូចមុនអាយុកាលនិងបង្កគ្រោះថ្នាក់ចរាចរណ៍ដល់អ្នកដំណើរតាមដងផ្លូវគូកាត់សម្គាល់ថារថយន្តដែលដឹកលើសទំនឹងកំណត់ដោយច្បាប់ភិជ្ជច្រើនគឺជារថយន្តធុនធ្ងន់ធ្វើអាជីវកម្មដឹកថ្មដឹកខ្សាច់ដីដាក់តាមការដ្ឋានសម្ភារៈសម្ងំជាដើមបើយងតាមច្បាប់ស្ដីពីផ្លូវថ្នល់ បើក្នុងករណីយិនយុនបើបលើដងផ្លូវຕົកតំនឹងលើសពី20%នៃតំនឹងកម្រិតកំណត់ត្រូវឬតំណែងចាញ់និងខ្វាត់យិនចំណេះរក្សាទុកមួយឆ្នាំនិងពីនៃអន្តរការជាប្រាក់300,000រៀលក្នុងមួយតោនព្រមទាំងដកប័ណ្ណបើបនិងជួទុករយៈពេល2ឆ្នាំសូមអគុណដល់លោកអ្នកដែលបានតាមដានទស្សនាកម្មវិធីហងមីសអាប់ដេតទូដេ